ជាសួរជាសួរពុកម៉ែបងប្អូនជនរួមជាតិនៅវេលានេះគឺកម្មវិធីបុណ្យកឋិនទាននៅវត្តសង្ឃារាមនៅវត្តសង្ឃារាមមណ្ឌលវប្បធម៌ខ្មែរនៅវត្តសង្ឃារាមមណ្ឌលវប្បធម៌ខ្មែរស្វីសហើយប្រតិកម្មវិធីបុណ្យកឋិនទាននៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2024ហើយប្រគេនប្រសងក្រុមចាំប្រវសានៅក្នុងវត្តសង្ឃារាមនៅទីនេះហើយពេលនេះគឺពុទ្ធបរិស័ទប្រជាជនប្រសងនិមន្តមកជុំគ្នាជុំអង្គជុំគ្នាបានកម្មវិធីពេលព្រឹកគឺយើងមានការរបនិមន្តប្រសងគួរចុះបណ្ឌបាហើយមានប្រគេនចង្ហាន់បណ្ឌបាដល់ប្រតិភូសង្ឃវេជ្ជហានបរមត្តព្រះសង្ឃពុទ្ធបរិស័ទកំពុងតែសស្រូបអាហារបណ្ដាបណ្ដាចិត្តរួចបងប្អូនឯកសារយើងកំណត់នៃការហែអង្គធនធានរបស់យើងនៅប្រនេះគឺយើងហែនៅម៉ោង1ម៉ោង1កន្លះណាដោយសារតែយើងកម្មពុទ្ធបរិស័ទប្រជាជនគាត់ម្ចាស់សុភីម្ចាស់បនគាត់ប្រកបកម្មវិធីបនហ្នឹងគាត់ពិសាអាហារអីស្រស់ស្រូបអាហារសម្បគីជុំគ្នាអីរួចចប់សពគ្រប់ហើយយើងនឹងអញ្ជើញពួកគាត់ទាំងគ្នាតែម្ចាស់បនតែប្រការណាគ្រប់អង្គគឺហើយអង្គធនទានផ្ទះសិនព្រះវិហារ3ជុំនៅក្នុងវត្តក្នុងពុទ្ធសីមាវត្តសង្ឃារាមដល់វត្តខ្មែរស្វីដែលស្ថិតនៅក្នុងទឹកដីនៃប្រទេសស្វីសដែលតាមក្នុងប្រទេសស្វីសរបស់យើងមានវត្តខ្មែរវត្តខ្មែរយើង2វត្តគឺមានវត្តសង្ឃារាមនិងវត្តហើយនឹងវត្តស្វីខេមរារាមវត្តមាន2វត្តហើយវត្តសង្ឃារាមទើបចាប់ផ្ដើមបុណ្យកឋិននៅពេលនេះហើយកាលពីថ្ងៃទី2ខែខែសៅរ៍ទី2ខែវិច្ឆិកាឆ្នាំ2024វត្តស្វីខេមរារាមបានប្រតិបត្តិបុណ្យកឋិនទានប្រគេនបច្ចុប្បន្នសំចប់សពគ្រប់ហើយហើយនៅថ្ងៃសៅរ៍ទី9ខែវិច្ឆិកានៅថ្ងៃនេះគឺអង្គធនធានពុទ្ធបរិស័ទនៅក្នុងប្រទេសស្វីសហើយនៅពុទ្ធបរិស័ទផ្សេងៗដែលគាត់មានសទ្ធាជ្រះថ្លាមកចូលរួមក្នុងកម្មវិធីបុណ្យនេះគឺបរិភពនៅក្នុងពេលបន្តិចទៀតនេះយើងនឹងមានកម្មវិធីរង្ហែអង្គធនធាននេះប្រតិសិនប្រវិហិបេជូនបាទសូមបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសចូលរួមតាមដាននៅក្នុងការហែអង្គធននេះជាប្រពៃណីព្រះពុទ្ធសាសនាដែលបានបន្សល់ទុកតាមបែបព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ញត្តិឲ្យព្រះភិក្ខុសង្ឃដែលបានគង់ចាំប្រវត្តិសាស្ត្រគ្រប់បណ្ដាវត្តអារាមគឺអាចទទួលនៅកឋិនទាននេះបានទទួលនៅឯសង្ឃកឋិនហើយទទួលកឋិនទាននេះបានដូច្នេះបានពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាគឺអង្គកឋិនទានទៅថ្ងៃនេះសង្ឃឹមថាពុទ្ធបរិស័ទនឹងកាន់តែមកវត្តកាយធននេះមកច្រើនទៀតច្រើនទៀតអូខេហើយជិតយោមថតរូបច្រើនបាទ